មត្ថុរតនតេយសៈខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដល់ចំពោះប្រជុំ3នៃព្រះត្រៃរតគឺគុណព្រះពុទ្ធរតន1គុណព្រះធម្មរតន1និងគុណព្រះសង្ឃរតន1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពការសពវេលាទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃកថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ឋានានុក្រមទូទាំងប្រទេសដោយសេចក្តីគោរពសូមធ្វើការស្រឡាញ់រាប់អានចំពោះសម្តេចទ្រង់អាយ្យដមអ្នកអង្គញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាប្រជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីកម្មករកម្មការិនីកុមារាកុមារីជួនរួមជាតិរួមសាសនាទាំងឡាយដែលកំពុងតែផ្ទៀងនៅសោតិនត្រិយារមត្រង់ត្រាប់ស្ដាប់ក្រេបជញ្ជក់យកនៅឲ្យជារស់នៃព្រះសទ្ធម្មវិសេសទេសនានៅក្នុងខណៈពេលនេះនៅថ្ងៃនេះគឺជាថ្ងៃអង្គារ11រោចរនោចខែទុតិយាសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី7ខែសីហាឆ្នាំ2018ផោសាធិវោហៃសាធុសាបរសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅថ្ងៃនេះខ្ញុំកណាខ្ញុំបាទដងចាន់ីនឹងសូមនិទាននៅប្រវត្តិរឿងរ៉ាវប្រវត្តិពុទ្ធឧបាពុទ្ធសាវិកាប្រវត្តិពុទ្ធសាវិកាជាបន្តទៅទៀតនៅក្នុងសិភៅប្រវត្តិពុទ្ធសាវកាភាគ1ជាការប្រមូលរៀបរៀងដោយព្រះភិក្ខុយងសុផាតនៅក្នុងប្រវត្តិទី3នេះគឺប្រវត្តិពុទ្ធសាវកាទី3និយាយពីប្រវត្តិរបស់ព្រះនាងឧបលវណ្ណាថេរីម្សិលមិញនឹងនិទានពីប្រវត្តិព្រះនាងខេមាថេរីប្រវត្តិទី2ថ្ងៃនេះប្រវត្តិទី3របស់ព្រះនាងឧបលវណ្ណាថេរីចសេឧបជើងបលោមោវោណជើងណសាអាឧបលវណ្ណាថេរីដែលព្រះនាងឧបលវណ្ណាថេរីជាអគ្គកសាវិការឆ្វេងនិងជាអ្នកមានរិទ្ធបើមនុស្សប្រុសគឺព្រះមោគលានទៅបួសហើយជាអគ្គកសាវៈឆ្វេងហើយអេតតេកៈរិទ្ធដូចគ្នាមនុស្សស្រីគឺនាងឧបលវណ្ណាថេរីអេតតកៈកំពូលខាងរិទ្ធតើប្រវត្តិរឿងរ៉ាវរបស់ព្រះនាងឧបលវណ្ណាថេរីមានដំណើរដើមតោងយ៉ាងណាពីបច្ចុប្បន្នជាតិនិងអតីតជាតិរបស់នាងសូមបង្វែរនៅសោតិនត្រិយារមរបស់ព្រះករណាប្រគុណម្ចាស់សវនិកជនទាំងឡាយតាមដានទ្រង់ព្រះសណ្ដាប់និងស្ដាប់នៅប្រវត្តិរឿងរ៉ាវរបស់ព្រះនាងឧបលវណ្ណាថេរីដូចតទៅព្រះនាងឧបលវណ្ណាថេរីជាអ្នកត្រួតត្រងនៅគុណដ៏ឧត្តមខ្ពង់ខ្ពស់ថែមទាំងជាអ្នកបានទទួលការលើកដំកើងពីព្រះសក្យមុនីឲ្យជាអ្នកប្រសើរជាងភិក្ខុនីទាំងឡាយផ្នែកខាងជាអ្នកមានឫទ្ធិជាពិសេសនោះព្រះនាងបានត្រួតត្រងនៅកិត្តិយសនៅក្នុងឋានៈជាអគ្គកសាវៈឆ្វេងរបស់ព្រះពុទ្ធជាអង្គម្ចាស់ទៀតផងចំណែកជីវប្រវត្តិរបស់ព្រះនាងឧបលវណ្ណាមានសម្ដែងទុកនៅក្នុងគម្ពីរផ្សេងៗជាច្រើនយ៉ាងពិសដារមានទាំងបច្ចុប្បន្នជាតិនិងអតីតជាតិផងដែរជីវប្រវត្តិនៅក្នុងបច្ចុប្បន្នជាតិរបស់ព្រះនាងឧបលវណ្ណាថេរីដូចមានសម្ដែងប្រកាសនៅក្នុងអត្ថកថាមនោរដ្ឋពោរណី
ដែលជាអត្ថកថាអធិប្បាយសេចក្តីព្រះបាលីនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាននិងនៅក្នុងថោអត្ថកថាធម្មបទនៃពាលវៈនិងនៅក្នុងអត្ថកថាបរមត្ថទីបនីដែលជាអត្ថកថាអធិប្បាយសេចក្តីបាលីនៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថាដូចមានសេចក្តីថាព្រះនាងឧបលវណ្ណាថេរីបានមកចោះចាប់បដិសន្ធិកើតនៅក្នុងត្រកូលសេដ្ឋីនៅក្នុងក្រុងសាវត្ថីនាងនឹងកើតត្រកូលអ្នកមានត្រកូលសេដ្ឋីមាតាបិតារបស់នាងបានដាក់ឈ្មោះឲ្យថាឧបលវណ្ណាព្រោះនាងមានពណ៌សម្បុរកាយដូចជាផ្កាឧបលខៀវវណ្ណានឹងប្រែទៅពណ៌សម្បុរឧបលនឹងគឺពណ៌សម្បុរឧបលខៀវផ្កាឧបលនឹងគឺខៀវល្អដូចជាផ្កាអបុលស្អាតណាស់ពពួកមាតាបិតាជាដើមពួកញាតកាន់យកនិមិត្តនាមទើបដាក់ឈ្មោះឲ្យនាងដូចនេះកាលតមកនាងអបុលវណ្ណាថេរីមានវ័យវឌ្ឍនាការចម្រុងចម្រើនពេញក្រមុំឡើងនាងមានរូបលក្ខណៈទ្រង់ទ្រាយស្អាតបាតគួរជាទីពេចពិលរមិលមើលរបស់មហាជនផងទាំងឡាយរូបរោសម្រស់របស់នាងអបុលវណ្ណាស្អាតណាស់ដែលជាហេតុធ្វើឲ្យព្រះរាជាទាំងឡាយជាដើមនៅក្នុងចម្ពូទ្វីបទ្រង់មានសេចក្តីប្រាថ្នាចង់បាននាងអបុលវណ្ណាទុកជាអគ្គមហេសីសម្បត្តិរបស់ខ្លួនរៀងរៀងខ្លួនមួយអង្គមួយអង្គក៏ទ្រង់បញ្ជូនសារឬបណ្ណាការឲ្យទៅដល់លោកសេដ្ឋីជាបីដាថាសូមលោកសេដ្ឋីលើកធីតារបស់លោកមកឲ្យដល់ខ្ញុំនឹងព្រះរាជាជាច្រើនប្រទេសចង់បាននាងធ្វើជាអគ្គមហេសីប្រកាសថាមានបុរសជាច្រើនទៀតបានបញ្ជូនបណ្ណាការទៅឲ្យដល់លោកសេដ្ឋីនោះក៏មានច្រើនដែរលោកសេដ្ឋីកាលបើបានទទួលរាជសាសឬទទួលរាជបណ្ណាការពីព្រះរាជាទាំងឡាយជាច្រើននៅក្នុងចម្ពូទ្វីបហើយដែលទ្រង់បានបញ្ជូនមនុស្សមកជាប់តគ្នាធ្វើឲ្យមានការធ្ងន់ចិត្តដល់ហេតុការដែលកើតឡើងទើបគិតថាយើងមិនអាចនឹងយកចិត្តបរោះទាំងអស់នោះបានទេតែយើងនឹងធ្វើឧបាយយ៉ាងណានេះមួយលុះគិតរកឧបាយបានហើយលោកទើបហៅនាងឧបលវណ្ណាមកសួរថាឧបលវណ្ណាកូនសំឡាញ់ឪពុកកូនអាចនឹងចេញទៅបួសបានទេកូនអើយពេលដែលលោកសេដ្ឋីនិយាយដូច្នេះប្រៀបដូចជាប្រេងល្ងដែលគេរំងាស់ហើយរំងាស់ទៀន100ដងដែលបុគ្គលស្រោចដាក់នៅលើក្បាលហើយអាចហូរជ្រួតជ្រាបទៅក្នុងស្បែកបានដោយងាយយ៉ាងណាមិញចំពោះពាក្យនេះដែលពោលប្រាប់ដល់នាងអបុលវណ្ណាក៏ដូច្នោះដែរព្រោះនេះជាភពចុងក្រោយនៃជីវិតរបស់នាងដែលនាងមានការត្រាច់រង្គាត់នៅក្នុងសមុទ្រវាលវត្តដ៏សង្សារអស់កាលដ៏យូរអង្វែងប្រមាណរោគប្រមាណពំបានទេនាងអបលវណ្ណាដែលនាងនៅក្រមុំទើបឆ្លើយទៅកាន់បិតាដោយមិនបានស្ទាក់ស្ទើរនៅក្នុងចិត្តថាចាស់លោកឪពុកឬតើឪពុកឲ្យទៅបួសចឹងឆ្លើយថាចាស់លោកឪពុកកូនអាចបួសបានលោកសេដ្ឋីកាលបើបានលឺដូច្នោះហើយក៏សប្បាយចិត្តចំពោះឧបាយរបស់ខ្លួនបានសម្រេចតាមបំណងប្រាថ្នាហើយលោកក៏បានរួចផុតអំពីកង្វល់នៅក្នុងចិត្តដែលកំពុងតែជួបប្រទះទើបបានរៀបចំគ្រឿងសក្ការៈជាច្រើនដើម្បីបញ្ជូនកូនស្រីនិងនាំនាងទៅកាន់សំណាក់ភិក្ខុនីហើយឲ្យបួសនៅក្នុងសំណាក់ភិក្ខុនីនោះឯងភិក្ខុនីបួសមុនគេគឺកោតមី
មហាបជាបតិកោតមីនឹងបួសជាភិក្ខុនៃមុនគេស្រីបើគេសួរថាមនុស្សស្រីណាបួសជាភិក្ខុនៃមុនគេគឺមហាបជាបតិកោតមីជាព្រះមាតុច្ឆាម្ដាយមីងព្រះអង្គម្ដាយមីងពពុតបកើតបួសមុនគេនាងអបលវណ្ណានេះគឺនៅកមុំស្អាតអ្នកណាក៏ចង់បានធ្វើប្រពន្ធឪពុកនឹងពិបាកចិត្តកូនឯងអ្នកណាក៏គេចង់បានអ្នកណាក៏គេចង់បានខ្លាចឲ្យមួយទៅមួយទៀតអន់ចិត្តថ្វាយទៅដល់ពរាជាមួយអង្គទៀតពរាជានៅឯប្រទេសនោះអន់ពរាជហរតីអញ្ចឹងសម្រេចចិត្តឲ្យកូនស្រីនឹងទៅបួសទៅកាលនាងអបលវណ្ណាថេរីបួសហើយមិនយូរប៉ុន្មានក៏ដល់កំណត់នេតិទទួលវេនរៀបចំរោងឧបោសថនាងបានអុជប្រទីបបំភ្លឺនិងបោះសម្អាតជូតរោងឧបោសថហើយនាងក៏កាន់យកនិមិត្តនៃអណ្ដាតប្រទីបនិងសម្លឹងមើលធ្វើឲ្យកើតឈានដោយដាច់ចូលកសិនសម្លឹងភ្លើងអាជាអារម្មណ៍ហើយធ្វើឈាននោះឲ្យជាទីតាំងនាងក៏បានសម្រេចជាព្រះអរហន្តីដល់ព្រមដោយបដិសម្បទា4អភិញ្ញា6និងគុណធម៌ទាំងនេះឯងដែលជាហេតុធ្វើឲ្យនាងជាអ្នកស្ទាត់ជំនាញនៅក្នុងការសម្ដែងរិទ្ធផ្សេងៗបានបដិសម្បទា4នឹងមានអដ្ឋបដិសម្បទាការបៃធ្លាយក្នុងអាចការបៃធ្លាយក្នុងនិរុទ្ធអានឹងគេហៅថាសបដិសម្បទាអភិញ្ញា6នឹងមានតបច្ចៈខុភ្នែកតបនិងចេតោបរិយញ្ញាណកំណត់ដឹងចិត្តអ្នកដតីបានជាដើមនឹងហៅថាអភិញ្ញាជាព្រះអរហន្តីនឹងគឺរំលត់កិលេសដោយសារសម្លឹងអណ្ដាតប្រទីបអណ្ដាតប្រទីបនឹងវាភ្លឺទៅក៏នាងសម្លឹងពិចារណាជីវិតដូចជាជីវិតមនុស្សយើងកើតរលត់កើតរលត់ក៏ដូចគ្នាដែរនឹងអណ្ដាតប្រទីបរលត់ទៅចេញអណ្ដាតថ្មីទៀតអណ្ដាតប្រទីបគឺខណៈចិត្តក៏ដូចគ្នាពិចារណាទៅក៏សង្វេគហើយបានសម្រេចជាព្រះអរហន្តីអស់នៅកិលេសពាក្យថាអរហន្តីឬក៏ព្រះបើមនុស្សប្រុសគេហៅអរហន្តមនុស្សស្រីគឺអរហន្តីគឺលះកិលេសលោភៈមូលចិត្ត8ដួងក៏លះបង់បានតោសៈមូលចិត្ត2ដួងក៏លះបង់បានមោហៈមូលចិត្ត2ក៏លះបង់បានទាំងអស់សរុបទៅអកុសលចិត្តទាំង12ដួងមិនមានចំពោះព្រះអរហន្តព្រះអរហន្តីទេភាពជាអ្នកឃ្លាវឃ្លាអង្អាចនៅក្នុងការសំដែងនៅរិទ្ធរបស់ព្រះនាងអបលវណ្ណាថេរីដែលអាចជ្រាបទៅបាននោះពីព្រោះមានសម្ដែងនៅក្នុងអដ្ឋកថាធម្មបទនៃពុទ្ធវគ្គនៅក្នុងរឿងយមកបបដិហាថាក្នុងថ្ងៃដែលព្រះសាស្ត្រាទ្រង់សម្ដែងយមកបបដិហាដើម្បីកាប់បំបាក់ទិដ្ឋិរបស់ពពួកនិក្រួននិងពពួកនិក្រួនអន្តេរថីដែលមកនិយាយបង្កចំនួនជាមួយគ្នានឹងព្រះអង្គពួកនៃគ្រួននឹងគឺពួកចំណែនព្រះពពុតសំដែងធោអីតែងតែទៅអុកឡុកទៅជេរព្រះជឺអីសាមណៈក្បាលតងោលជេរព្រះចឹងណាទៀតណាពួកនៃគ្រួននដេរដ្ឋីតែងតែអុកឡុកចំណន់ព្រះហើយយើងឥឡូវក៏អញ្ចឹងមានអ្នកអុកឡុកប្រសងអីដែរសម័យបច្ចុប្បន្នមែនតែបច្ចុប្បន្នយើងទេសូម្បីចំណន់ព្រះក៏មានពួកនៃគ្រួននដេរដ្ឋីហើយសម័យយើងសອບងាយជេរលោកជេរប្រសងអីចឹងទៅនឹងមានអ្នកខ្លះជេរព្រះមែនតែសម័យបច្ចុប្បន្ននេះសូម្បីតែព្រះចំណន់ព្រះក៏មានអ្នកជេរព្រះដែរគឺពួក
នេះគ្រូនន្ទិរដ្ឋីតែអ្នកទាំងអស់នឹងធ្លាក់នៅរក់ទាំងអស់បន្ទាប់ពីស្លាប់ទៅទៅនៅរក់រងទុកដល់ពេលចឹងស្ដាយខ្លួនមិនគួរណាជេរប្រមាថប្រសង់សំថ្ងៃនឹងនៅនៅរក់ទៅពួកនេះគ្រូនន្ទិរដ្ឋីជាអ្នកប្រទូសារាយនឹងពុទ្ធសាសនាចាំមើលនាងអបលវណ្ណានឹងធ្វើបដិហាយ៉ាងណានៅក្នុងថ្ងៃដែលព្រះអង្គផ្ចាញ់ពួកនិក្រួនគ្រានោះព្រះនាងអបលវណ្ណាថេរីបានបន្លឺសីហនាថបន្លឺសំឡេងដូចជាសំឡេងរបស់រាជសីថ្វាយបង្គំព្រះវិចិត្រមាសឲ្យក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំម្ចាស់សូមសម្ដែងបដិហាជំនួសព្រះអង្គវិញលំដាប់នោះព្រះសាស្តាត្រាស់សួរអបលវណ្ណាថានាងនឹងសម្ដែងនៅបដិហាយ៉ាងណាព្រះនាងអបលវណ្ណាថេរីក្រាបទូលតបថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំម្ចាស់នឹងសម្ដែងឲ្យមានបរិស័ទប្រមាណជា12យោជាបរិមណ្ឌលដោយចុងវិញនឹងជាស្ដេចចក្រពត្តិដែលមានបរិស័ទនៅក្នុងបរិវេណស្ថានប្រមាណ6036យោជជាវងមូលព័ទ្ធជុំវិញហើយចូលមកថ្វាយបង្គំព្រះដ៏មានបុណ្យនាងឆ្លើយថាបរស័ទនឹងប្រមាណ12យោជ1យោជ16គីឡូហើយ12យោជម៉ានគីឡូទៀតនោះច្រើនបរស័ទនៅក្នុងបរិឋានបរិវេណឡោមព័ទ្ធស្ដេចចក្រពត្តិ36យោជទៀតរាប់រយគីឡូទៀតនឹងសិតតែបរិស័ទថ្វាយបង្គំព្រះដ៏មានបុណ្យសំដែងឲ្យបរិស័ទជាច្រើនរាប់រយគីឡូដីនឹងថ្វាយបង្គំពពុទ្ធនាងចង់សំដែងបដិហាយ៉ាងដូចនេះមើល36យោជមួយយោជ16គីឡូញាតិញោមកូនមើលប្រមាណ100គីឡូសំដែងឲ្យមានពុទ្ធបរិស័ទនឹងថ្វាយបង្គំពពុទ្ធគ្រានោះព្រះសាស្តាត្រាស់រាប់រងថាអបលវណ្ណាតថាគតដឹងដល់អានុភាពរិទ្ធិជ្ជៈរបស់នាងហើយព្រះអង្គទ្រង់ត្រាស់ហាមឃាត់ប្រថេរីមិនឲ្យសម្ដែងបដិហាឡើយនៅមានសេចក្តីមួយទៀតដែលតកតងនឹងការសម្ដែងរិទ្ធិរបស់ព្រះនាងអបលវណ្ណាថេរីដែលជាការបង្ហាញឲ្យឃើញថាព្រះថេរីជាអ្នកមានរិទ្ធិច្រើនតាមដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថានៃទ្វាទេសកនិបាតដូចមានសេចក្តីថានៅក្នុងវេលាដែលព្រះបរមគ្រូទ្រង់នឹងសម្ដែងយមកបដិហាខ្ញុំម្ចាស់បានសម្ដែងរិទ្ធិរបស់ខ្លួននិមិត្តរត់ទឹមដោយសេះចំនួន4ចូលទៅថ្វាយបង្គំព្រះយុគលបាទរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដ៏មានសេរីទ្រង់ជាទីពឹងរបស់សត្វលោកហើយទើបបានប្រទេសឋាននៅទី1ដ៏សំគួរនាងនឹងនិមិត្តជារត់នឹងចំនួន4ទឹមដោយសេះ4និមិត្តជារត់នឹងទឹមដោយសេះ4ទៅជួបព្រះសម្មាសម្ពុទ្ធសេចក្តីទាំងនេះជាការបង្ហាញឲ្យឃើញថាព្រះនាងអបលវណ្ណាថេរីជាអ្នកមានរិទ្ធិច្រើនអាចសម្ដែងរិទ្ធិផ្សេងៗចេញបានមកតែសេចក្តីតាក់ទងនៅក្នុងការរឿងសម្ដែងរិទ្ធិរបស់ព្រះថេរីនៅមានសម្ដែងទុកនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដែលនឹងត្រូវលើកយកមកសម្ដែងនៅក្នុងវគ្គបន្តទៅទៀតខាងមុខនឹងផ្នែកមនុស្សស្រីចំណន់ព្រះនឹងខាងរិទ្ធហើយចំណែកមនុស្សប្រុសគឺព្រះមហាមោគលានមហាមោគលាននឹងលោកចង់ហោះទៅឋានសួគ៌ទៅវិញដោយយើងបត់ដៃឲ្យលាដៃទៅវិញលោកចង់ទៅតោឋាននរកលោកហោះទៅវិញលឿនណាស់ទីណាប្រៀបដូចជាយើងបត់ដៃឲ្យលាដៃទៅវិញ
បត់ហើយលាទៅវិញទៅផឹងដល់ភិលដល់ភ្លៀមនិងព្រះមហាមុគលានសាវៈឆ្វេងអេតតកៈខាងរិទ្ធចំណែកមនុស្សស្រីដែលទៅបួសគឺព្រះនាងអបលវណ្ណាថេរីនឹងឯងព្រះដ៏មានព្រះភារទ្រង់បានលើករឿងព្រះនាងអបលវណ្ណាថេរីដែលជាអ្នកមានសេចក្តីអង់អាចបន្លឺសីហនីតហើយក្រាបទូលសូមសម្ដែងយមកបដិហាជំនួសព្រះអង្គឲ្យជាដើមហេតុទើបធ្វើឲ្យព្រះអង្គត្រាស់សរសើរលើកដំកើងព្រះថេរីឲ្យជាអេតតកៈតាមដែលមានសម្ដែងប្រកាសនៅក្នុងគម្ពីរអង្គុត្តរនិកាយអេកនិបាតថាសម័យមួយព្រះបរមលោកនីទ្រង់គង់នៅកណ្ដាលភិក្ខុសង្ឃនៅក្នុងវត្តចេតពនព្រះអង្គបានប្រកាសតែងតាំងភិក្ខុនីទាំងឡាយទុកនៅក្នុងតំណែងជាអេតតកៈផ្សេងផ្សេងសមគួរទៅនឹងបុណ្យបារមីរៀងរៀងខ្លួនដែលបានសន្សំមកពេលនោះដែរព្រះបរមលោកនីក៏បានទ្រង់ប្រកាសតែងតាំងព្រះនាងអបលវណ្ណាថេរីមួយរូបផងដែរដូចមានសេចក្តីសម្ដែងថាអេតតកាំងភគវេមមសាវិកានឹងភិក្ខុនីនឹងអិទ្ធិមន្តីនឹងយតិទាំងអបលវណ្ណាមនាលភិក្ខុទាំងឡាយនាងអបលវណ្ណាជាអ្នកប្រសើរជាងភិក្ខុនីទាំងឡាយដែលជាសាវិការបស់តថាគតផ្នែកខាងជាអ្នកមានឫទ្ធិក្រៅអំពីព្រះនាងអបលវណ្ណាថេរីបានទទួលការលើកដំកើងឲ្យជាអ្នកប្រសើរផ្នែកខាងជាអ្នកមានឫទ្ធិហើយព្រះនាងជាម្ចាស់បានទទួលកិត្តិយសដ៏ខ្ពង់ខ្ពស់គឺបានជាអគ្គមហេសីសំទោសទីនេះបានជាអគ្គកសាវិការឆ្វេងរបស់ព្រះពុទ្ធអង្គគូនឹងព្រះនាងខេមាថេរីដែលជាអគ្គកសាវិការស្ដាំរបស់ព្រះពុទ្ធអង្គជីវប្រវត្តិបច្ចុប្បន្នជាតិរបស់ព្រះនាងអបលវណ្ណាថេរីក៏មានសម្ដែងប្រកាសនៅក្នុងអត្ថកថាធម្មបទនៃពាលវៈនឹងនៅក្នុងអត្ថកថាគម្ពីរបឋមបសមន្តបសាទិកាដូចមានសេចក្តីថាកាលតមកក្រោយពីព្រះនាងអបលវណ្ណាថេរីសម្រេចជាព្រះអរហន្តីហើយព្រះនាងជាម្ចាស់បានចរិតគឺត្រាច់ទៅក្នុងជនបទដើម្បីផ្សព្វផ្សាយព្រះពុទ្ធសាសនាដែលជាការកសាងប្រយោជន៍ឲ្យទូទៅដល់សង្គមហើយត្រឡប់ចូលទៅក្នុងព្រៃអន្ធវ័នព្រៃក្រាស់ឬព្រៃចោខ្វាក់ភ្នែកនៅក្នុងរយៈវេលានោះព្រះដ៏មានបុណ្យទ្រង់នៅមិនទាន់បានបញ្ញត្តិហាមភិក្ខុនីទាំងឡាយនៅក្នុងព្រៃនៅឡើយទេគ្រានោះពពួកមនុស្សបានកសាងខ្ទមនិងតម្កល់គ្រែបាំងវាំងននទុកនៅក្នុងព្រៃអន្ធវ័នប្រគេនទៅដល់ព្រះនាងអបលវណ្ណាថេរីនាងទៅគង់នៅព្រៃអន្ធវ័នព្រៃក្រាស់និងវេលាព្រឹកឡើងព្រះថេរីបានចូលទៅបិណ្ឌបាតនៅក្នុងក្រុងសាវត្ថីហើយត្រឡប់ចេញពីក្រុងមកកាន់ខ្ទមកំសត់សម្រាប់របស់ខ្លួនវិញនៅក្នុងគ្រានោះក៏មាននន់តមាណពដែលជាកូនអ៊ំរបស់ព្រះថេរីធ្លាប់បានមានចិត្តប្រតិព័ទ្ធគឺស្រឡាញ់ចំពោះព្រះថេរីមកតាំងពីពេលដែលនាងនៅជាក្រហមមិនតន់មកបួសម្លេះនឹងនន់តមាណពនឹងគឺនិយាយចំបងប្អូនជាដូនមួយពួកនាងត្រូវជាពួកឪពុកនន់តមាណពនឹងត្រូវជាអ៊ំត្រូវជាអ៊ំរបស់ព្រះនាងអបលវណ្ណាថេរីឪពុកធំនឹងត្រូវជាអ៊ំហើយនន់តមាណពនឹងបងប្អូនជាដូនមួយស្រឡាញ់តាំងពីនាងតាន់ទៅបួសលួចស្រឡាញ់ចាប់ចិត្តប្រតិព័ទ្ធ
នាងបួសទាំងកំមុំណាទីនោះអត់យកប្តីទេទៅបួសជាភិក្ខុនៃស្លៀកពាក់ស្បង់ចីវរដោយភិក្ខុចឹងកោសកកអីដោយភិក្ខុតែជាព្រះអរហន្តីអស់កិលេសអស់តម្រេចនន្តមាននប់នឹងគឺលោកគេជ្រាបដំណឹងថាព្រះថេរីសម្រាប់នៅក្នុងព្រៃគេទៅចូលទៅកាន់ព្រៃអន្តវ័ននោះដើម្បីនៅរងចាំជាមុននិយាយពីព្រះថេរីត្រឡប់មកអំពីបណ្ឌបាទគេទៅចូលទៅក្នុងខ្ទមហើយលាក់ខ្លួននៅខាងក្រោមក្រែរបស់ព្រះថេរីពួននន្តមាននប់នឹងបរោះនឹងពួននៅក្រោមក្រែក្រោមក្រែព្រះថេរីចំណាយព្រះនាងអបលវណ្ណាថេរីត្រឡប់មកដល់ទៅចូលទៅក្នុងខ្ទមបិទទ្វារហើយក៏អង្គុយនៅលើក្រែពេលដែលព្រះថេរីចូលមកដល់នៅក្នុងខ្ទមថ្មីថ្មីភ្នែកក៏នៅងងឹតមិនអាចមើលឃើញច្បាស់ព្រោះត្រូវពន្លឺថ្ងៃនៅខាងក្រៅទៅបិណ្ឌបាតទៅប៉ះពន្លឺថ្ងៃពន្លឺអីរៀងស្វាងភ្នែកគ្រានោះនន្តមាននប់ដែលលាក់ខ្លួននៅខាងក្រោមក្រែទើបចេញមកហើយក៏បានទៅចាប់ព្រះថេរីដែលអង្គុយនៅលើក្រែដើម្បីប្រព្រឹត្តអសធម្មជាមួយនឹងព្រះថេរីអសធម្មភាសាពុទ្ធសាសនាគេហៅថាសាយផ្សន្ទវៈឬប្រព្រឹត្តអសធម្មបើភាសាសាមញ្ញយើងភាសាសាមញ្ញធម្មតាគេហៅថារួមភេទចាប់រំលោភអីចឹងទៅភាសាក្រក់ស្ដាប់ភាសាធរគេហៅថាអសធម្មឬសាយមេធនធម្មនឹងពេលនោះព្រះនាងអបលវណ្ណាថេរីមានថេរៈថេរៈថេរីវាចាហាមខត់ថាណែបុគ្គលពាលអ្នកកុំធ្វើយ៉ាងនេះឡើយបើអ្នកធ្វើយ៉ាងនេះអ្នកនឹងវិនាសមិនខាននន្តមាននប់បានឮថេរីវាចាហាមរបស់ព្រះនាងដូច្នោះហើយក៏នៅតែប្រព្រឹត្តទៅតាមចំណងតណ្ហារបស់ខ្លួនទៀតទៅលើព្រះថេរីកាលប្រព្រឹត្តអសធម្មរួចជាស្រេចបានសម្រេចពុតបរិស័ទទាំងឡាយបានសម្រេចក៏បានរត់គេចចេញទៅបានរត់គេចនឹងប្រព្រឹត្តអសធម្មបានសម្រេចនន្តមាននប់នឹងរត់ចេញពីខ្ទមព្រៃអន្តវ័នខណៈដែលព្រះនាងអបលវណ្ណាថេរីត្រូវនន្តមាននប់ប្រទូសរាយនោះនាងជាម្ចាស់មិនមានការត្រេកត្រអាលនៅក្នុងអសធម្មនោះឡើយឧបមាដូចជាបង្គោលថ្មឬដង្គត់ឈើកុកីដូច្នោះដែរពីព្រោះព្រះអរហន្តអត់មានទម្រេកទេដូចជាចាប់ប្រព្រឹត្តអសធម្មជាមួយនឹងដង្គត់ឈើអញ្ចឹងនឹងពួកនាងអត់មានទម្រេកត្រេកត្រអាលឬដូចជាបកោលថ្មបកោលភ្លើងអីចឹងទៅណាអត់មានចិត្តអត់មានការត្រេកត្រអាលចំពោះតណ្ហាទាំងអស់នឹងដែលត្រូវនន្តមាននោះបទុសរាយឡើយប៉ុន្តែកម្មដ៏ធ្ងន់ដែលនន្តមាននោះបានប្រទុសរាយប្រព្រឹត្តអសធម្មចំពោះព្រះអរហន្តីខៃណាស្របនោះផែនដីដ៏ធំនឹងមានកម្រាស់240,000យោជន៍ផែនដីនឹងមានកម្រាស់240,000យោជន៍มันអាចនឹងទ្រទម្ងន់ទោសដែលនន្តមាននប់បានធ្វើហើយដែរភ្លាមភ្លាមនោះពេលដែលនន្តមាននប់នឹងចាប់រំលោភអាក្រក់ស្រាប់នឹងហៅថាចាប់រំលោភប្រព្រឹត្តអសធម្មនាងអបលវណ្ណាថេរីហើយក៏រត់ទៅផែនដីផែនដីក៏បែកជាពីរចំណែកពុតបរិស័ទទាំងឡាយស្រោបនន្តមាននប់នឹងបានធ្លាក់ទៅក្នុងអវិជ័យមហានរោចំណន់ព្រះស្រោបភ្លាមភ្លាមណាទៀតណាស្រោបភ្លាមភ្លាមតែអ្នកណាធ្វើអាក្រក់ស្រោបផែនដីប្រេះជាពីរកំរះ
240,000 យោជន៍ហ្នឹងมันអាចទ្រទម្ងន់มันអាចទ្រនន្តមាននបបកលអក្រក់បានផែនដីនឹងនឹងប្រេះជាពីរពុទ្ធបរិស័ទចាំណាទីនេះបុគ្គលដែលត្រូវព្រះធរណីស្រូបចំណន់ព្រះនឹងមាន5នាក់ធរណីប្រេះជាពីរព្រះធរណីកំរា240,000យោជន៍នឹងប្រេះជាពីរទី1គឺនន្តមាននបនឹងចាប់ប្រព្រឹត្តអសត្ថមនាងអបលវណ្ណាថេរីនឹងទី1ទី2គឺនាងចេញចានាងចេញចានឹងយកឈើធ្វើជាកូនចោតប្រកាន់ពពោតថាព្រះអង្គនឹងប្រព្រឹត្តអសត្ថមជាមួយនាងចេញចាតាមពិតនាងយកឈើធ្វើជាកូនសោះចោតប្រកាន់ពពោតថាព្រះអង្គនឹងរួមសង្វាសជាមួយនាងធ្វើឲ្យនាងមានផ្ទៃពោះធ្វើឲ្យនាងមានគោធ្វើឲ្យនាងមានគោតាមពិតគោនឹងនាងយកឈើមកចងតើចេញបន្តិចពីវត្តតិចទៅព្រះធរណីស្រូបនៅកន្លែងនឹងតើចេញពីពហិយតិចទៅត្រូវព្រះធរណីស្រូបនឹង2នាក់ទី3ហ្នឹងគឺនន្តយៈនន្តយៈនន្តយៈហ្នឹងហោះទៅលើអាកាសហោះអត់រួចដោយសារតែហោះលើព្រះសិរីបុត្រព្រះមោគ្គលានអីហោះអត់រួចខឹងយៈនន្តយៈយោតបងយៈនឹងមកសពងបសីស័កព្រះសិរីបុត្រព្រះមោគ្គលានឲ្យបែកចំលោហិតបន្តិចចំឲ្យចំប្រកេះនិងចេញឈាមចំបសីស័ករបស់ព្រះសិរីបុត្រព្រះមោគ្គលានព្រះធរណីប្រេះជា2ស្រូបនន្តយៈនឹងធ្លាក់នរកដែរនឹងទី3ទី4នឹងគឺភិក្ខុទេវតតណែទៀតណាទី4ភិក្ខុទេវតតភិក្ខុទេវតតនឹងគឺចណែនព្រះទៅណាមកណាក៏ចណែនចំពោះពុទ្ធអង្គរហូតទៅដល់ជួលគេឲ្យទៅសម្លាប់ព្រះនឹង2 3ដងក៏អត់បានសម្រេច2ដងលើកទី3នឹងឡើងលើភ្នំកិច្ចកោតទំលាក់ថ្មធ្វើគត់ពពតបើអត់អំពីពពតទៅអញអស់ចាអញប្រសើរអាត្មាអញអស់ចាអាត្មាអញប្រសើរជាងពពតពួកគេលើកតម្កើងប៉ណ្ណឹងដែរទេវតតហើយគេទៅសើទេវតតចឹងចេះហោះចេះហើរនិមិត្តខ្លួននឹងជាពស់កុមារទេពអីតាមសេចក្តីប្រាថ្នាទេវតតឯងអស់ចាប៉ណ្ណឹងដែរទៅគោរពអីព្រះគេទៅសើអញ្ចឹងណាទៀតណាគេទៅសើមានមានអ្នកដូចជាប្រគួយពាក់មកុដអញ្ចឹងមុនដំបូងប្រគួយហ្នឹងគេជួបស្ដាច់តែងតែងក់ក្បាលគោរពស្ដាច់ដល់ទៅពេលគេយកមកុដឲ្យពាក់មកុដស្ដាច់ឲ្យពាក់លេងគោរពពួកអញពាក់មកុដឲ្យអញស្ដាច់ឲ្យហើយស្ដាច់យាងទៅដល់កន្លែងប្រគួយហ្នឹងប្រគួយហ្នឹងលេងធ្វើពើធ្វើឆ្មើងឆ្មៃធ្វើពើលេងគោរពស្ដាច់ទៀតអានឹងវិនាសខ្លួនឯងទេវតតនឹងគេទៅសើទេវតតឯងប៉ុណ្្នឹងដែរអស់ចាប៉ុណ្្នឹងដែរទៅគោរពអីព្រះទេវតតអ្នកបួសណាទៀតណាអ្នកបួសក្នុងពុទ្ធសាសនាភិក្ខុទេវតតអ្នកលេងចំនួនព្រះចណែនព្រះអង្គទី1ជួលគេឲ្យយោធ្នូស្នាទៅបាញ់ព្រះអង្គសម្លាប់អត់បានសម្រេចទៀតទី2ប្រអកស្រាដំរីណាឡាគិរីនឹងឲ្យទៅបុកព្រះដំរីក្រាន់តែទៅដល់ចិត្តព្រះដំរីនឹងលុតជង្គង់គេហៅដំរីចោះប្រេងលុតជង្គង់មកព្រះទី3នឹងឡើងលើភ្នំកិច្ចកោទំលាក់ថ្មដ៏ធំសំដែងរិទ្ធយកថ្មភ្នំនឹងដើម្បីធ្វើគត់ពពុតអត់បានសម្រេចទៀតទីបំផុតត្រូវព្រះធរណីស្រូបផែនដីកំរាស់240,000យោជន៍នឹងប្រេះជា2ណាទៀតណា
240,000 យោជនិងព្រះជា2ស្រោភិក្ខុទេវតតរងថ្ងៃនៅនរោខ្ញុំណាចង់ទៅជួបអីធ្វើអាក្រក់ទៅជេរប្រសងអីទៅហើយនឹងហើយសំឡាញ់ទេវតតសំឡាញ់នាងចេញចាសំឡាញ់នន្តយៈសំឡាញ់នន្តមាណពហើយឲ្យទៅជេរប្រសងប្រមាទប្រសងនឹងធ្លាក់នរោនឹងឯងទៅជួបជាមួយសំឡាញ់ទេវតតនៅនរោរងថ្ងៃនឹងភ្លើងឆេះរងថ្ងៃសទ្ធោសទ្ធៅក្នុងគម្ពីរណាទៀតណាក្នុងគម្ពីរលោកសម្ដែងអញ្ចឹងនឹងធរណីស្រូបទី4ទី5នឹងគឺសុពពតសុពពតនឹងជាបរិជាជាបីតាក្មេកព្រះអង្គកាលព្រះអង្គនៅជាព្រះសថ្វតកុមារមិនរៀបការជាមួយនាងពំពាបានបុត្រមួយព្រះអង្គចេញទៅបួសហើយប្របាទសុពពតនឹងខឹងចងគំនុំទៅបួសចោលកូនស្រីអញណាសាមណៈក្បាលតងោលជេរព្រះអង្គចឹងខឹងចងគំនុំអគិតវត្ថុមានអគិតវត្ថុបដិខៈកើតឡើងមានតោសច្ចិតកើតឡើងភាសាបរមត្ថព្រះអភិធម្មលោកហៅថាតោមនោសៈសហកតังបដិខៈសម្បយុតតังអសង្ខារិកังគឺយើងមិនពេញចិត្តនរណាមួយក៏តោមនោអត់ស្រឡាញ់ដោយខ្លួនឯងកើតចិត្តតោមនោកើតចិត្តអអន់សពូនចិត្តអានឹងមួយទៀតស្អប់អ្នកណាមួយដោយសារគេញុះញង់ដោយសារគេញុះញង់ទៅស្រឡាញ់អីអាលោកនឹងទៅស្រឡាញ់អីបុគ្គលនឹងគេញុះញង់គេនិយាយច្រើនទៅជឿតាមគេស្អប់តាមគេដែរអានឹងដោយសារអ្នកដតីដឹកនាំបាបដែរបាបតោសច្ចិតទីតោសច្ចិតទី2អ្នកដតីគេដឹកនាំទី1ហ្នឹងមិនបាញ់ណាដឹកនាំនេះអន់ចិត្តដោយខ្លួនឯងបាបអកុសលបើតាមធម៌ព្រះអ្នកណាសបោតោសៈហ្នឹងច្រើនតែស្លាប់ទៅនរោធ្លាក់នរោដូចជានន់ប្របាទសុពពុតទី5ហ្នឹងពពុតនិមន្តទៅបិណ្ឌបាតញាតញោមហើយបិទទ្វារនគរអត់ឲ្យពពុតទៅរួចពួកព្រះអង្គជាមួយភិក្ខុសង្ឃហ្នឹងយាងទៅតាមផ្លូវហ្នឹងបើអត់បើកទ្វារនគរឲ្យផងព្រះអង្គបានចង្ហាន់អីឆាន់ព្រះអង្គត្រូវទៅបិណ្ឌតាមនឹងជាមួយភិក្ខុសង្ឃបិទទ្វារមិនឲ្យពុទ្ធអង្គនិមន្តទៅបិណ្ឌបាតព្រះអង្គព្យាករថាមនាលភិក្ខុទាំងឡាយប្របាទសុពពុតនឹង7ថ្ងៃទៀតត្រូវព្រះធរណីស្រូបស្រូបមែនញោមហើយអត់ជឿព្រះសាមណៈក្បាលតងោលថាពធរណីស្រូបចេព្រះអង្គអញ្ចឹងអញទៅនៅលើប្រាសាទកំពស់7ជាន់ស្រូបអាត្មាអញដែរឬទេស្រូបអត់ចង់ឈ្នះព្រះនឹងហើយថ្ងៃមួយសេះព្រះអង្គនឹងសេះឈ្មោលទេវតានិមិត្តផងនឹងអ្នកយាមប្រាប់អ្នកយាមថាប្រសិនបើយើងចោះមកក្រោមអ្នកឆ្មាំអញត្រូវបោះយើងទៅលើវិញប្រាប់គេជាមុនហើយអាមាននិមឺនសំមោមន្ត្រីនឹងប្រាប់ថាទៅប្រាប់ទូលពរេជាថាសេះព្រះអង្គកើតកូនវាមិនដែរអាណាសេះឈ្មោលកើតកូននឹងដោយសារទេវតានិមិត្តសេះព្រះអង្គកើតកូនទៅថ្វាយតំណែងដល់ពរេជាសប្បាយវាមិនដែរសេះព្រះអង្គណាកើតកូនអាចនីរាជនីរាជរដ្ឋរបស់ពរេជានឹងប្រសូតកូនកើតកូនសេះនឹងកើតកូនពរេជាចោះពីលើជាន់ប្រាសាទជាន់ទី7មកហើយអាមាតអ្នកយាមជាន់ទី6នោះតលាក់មកជាន់ទី5អត់បោះទៅលើណាទេវតាបដាលចិត្ត
អាអ្នកជាន់ទី5បោះមកជាន់ទី4អាអ្នកជាន់ទី4បោះមកជាន់ទី3បរិជារហូតដល់ជាន់ទី1អាអ្នកជាន់ទី1បោះទៅលើដីផែនដីប្រេះជា2ស្រោបព្រះបាទសុពពុទ្ធធ្លាក់នៅរក់សពថ្ងៃដោយសារបទុះចំពោះសាមណព្រាហ្មណ៍ញាតិញោមស្ដាប់ចាំមើលនៅទីនោះទី1អ្នកដែលត្រូវព្រះធរណីស្រោបចំនួនព្រះនឹងមាន5អ្នកទី1នន្តមាននុមនឹងចាប់ប្រព្រឹត្តអសធម្មនាងអបលវណ្ណាទី2នាងចេញចាយកឈើធ្វើជាកូនទី3នឹងគឺនន្តយៈហោះទៅលើអាកាសអត់រួចសំពងបស័យស័ករបស់ព្រះសារីបុត្រនិងព្រះមោគលានទី4នឹងគឺព្រះបាទសុពពុទ្ធជាបិតាក្មេករបស់ព្រះអង្គទី5នឹងគឺភិក្ខុទេវតតអ្នកទាំង5នឹងរាល់ថ្ងៃធ្លាក់នៅរក់រាល់ថ្ងៃនឹងកំពុងសោយទុក្ខលំបាកភ្លើងឆេះសន្ធោសន្ធៅជារៀងរាល់ថ្ងៃឥឡូវចូលមកដល់រឿងបើកបិទវងកញ្ចក់វិញមកដល់រឿងនាងអបលវណ្ណាជាបន្តទៀតព្រះនាងអបលវណ្ណាថេរីដែលត្រូវនន្តមាននោះប្រទុសរាយហើយក៏បានប្រាប់រឿងរ៉ាវទាំងអស់នោះឲ្យភិក្ខុនៃទាំងឡាយបានជ្រាបភិក្ខុនៃទាំងនោះក៏បាននាំសេចក្តីនោះទៅក្រាបទូលដល់ព្រះវិចិត្រមារឲ្យព្រះអង្គទ្រង់ជ្រាបកាលព្រះដ៏មានជោគទ្រង់ព្រះសន្តាប់រឿងនោះហើយទ្រង់ក៏បានត្រាស់ហៅភិក្ខុទាំងឡាយឲ្យចូលមកគាល់ហើយត្រាស់ថាមនាលភិក្ខុទាំងឡាយមិនថាបុគ្គលពាលអ្នកណានីមួយធ្វើបាបកម្មចំពោះភិក្ខុនៃឧបាសកឧបាសិកាលោកធ្វើបាបកម្មដលាមួកនោះរួចហើយក៏នៅតែត្រេកអររីករាយដូចជាមានអ្នកឡើងមានអ្នកឡើងឬប្រៀបដូចជាបរោះទំពីរបស់ដែលមានរសផ្អែមមានទឹកខ្មុំស្ករត្នោតជាដើមព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងព្រះគាថាញាតិញោមបុគ្គលពាលធ្វើបាបកតបាបនឹងឆ្អែតណាដូចជាស្ករអញ្ចឹងបានព្រះអង្គសម្ដែងថាដរាបណាបាបមិនតន់ឲ្យផលដរាបនោះបុគ្គលពាលសម្គាល់ថាបាបនោះមានរសជាតិផ្អែមដូចជាទឹកខ្មុំដល់ពេលណាបាបឲ្យផលទើបបុគ្គលពាលនោះបានចូលដល់នៅសេចក្តីទុក្ខដែលលំបាកក្រំគ្រាជាទីបំផុតព្រះគាថានេះមានសេចក្តីអធិប្បាយថាកាលបើបុគ្គលពាលធ្វើបាបគឺអកុសលកម្មកម្មនោះរមែងប្រកបដូចជាទឹកខ្មុំដែលមានរសផ្អែមមើលហើយគួរប្រាថ្នាគួរស្រឡាញ់គួរពេញចិត្តបុគ្គលពាលនោះរមែងសម្គាល់ថាបាបនោះដូចជាទឹកខ្មុំដរាបណាបាបនៅមិនទាន់ឲ្យផលនៅក្នុងតត្តធរក្នុងបច្ចុប្បន្នឬក្នុងសំប្រយោគភពភពតទៅមុខកថាបាបនឹងជេរប្រសងប្រមាថមេដាបិតាគោរពមិនគោរពចំពោះចាស់ទុំប្រជាព្រឹទ្ធាចារ្យនឹងថាអំពើទាំងអស់នឹងជាអំពើផ្អែមដូចជាទឹកខ្មុំនៅក្នុងកាលណាកាលបើបុគ្គលពាលនោះត្រូវបាបកម្មនោះឲ្យផលហើយគេរមែងទទួលនៅសេចក្តីទុក្ខនៅក្នុងបច្ចុប្បន្ននេះផងនឹងធ្លាក់ទៅកាន់អបាយភូមិពោលគឺនរកប្រែតេរឆានសូរកាយក្នុងសំប្រយោគភពបាបនោះឈ្មោះថាឲ្យផលនៅក្នុងកាលនោះបុគ្គលពាលនោះរមែងប្រសពនឹងសេចក្តីទុក្ខដោយរឿយរឿយដោយនន្តមាននោះនឹងគិតថាប្រព្រឹត្តអសធម្មជាមួយភិក្ខុនៃនឹងផ្អែមអំពើបាបផ្អែមណាស់នន្តយៈនឹងវាយប្រសងព្រះសារីពុទ្ធយោតបងសំពងប្រកេះលោកនឹងថាផ្អែមណាស់ផ្អែមណាស់
ឯនាងចេញចាយកធ្វើឈើជាកូននិងចោតប្រកាន់ពពុទ្ធអង្គនឹងថាប្រព្រឹត្តអសធម្មជាមួយនាងថាអំពើបាបនឹងវាផ្អែមណាស់ប្របាទសុពពុទ្ធបិទផ្លូវមិនឲ្យសាវកមិនឲ្យពពុទ្ធនិមន្តទៅបិណ្ឌបាតនឹងថាអំពើបាបនឹងវាផ្អែមដូចទឹកខ្មុំភិក្ខុទេវតតក៏ដោយបំបែកបំបាក់ភិក្ខុសង្ឃឲ្យបែកបាក់គ្នានឹងរហូតទៅដល់ជួលគេឲ្យទៅសម្លាប់ព្រះអង្គឡើងលើភ្នំកិច្ចកោដើម្បីធ្វើគុតពពុទ្ធនឹងថាអំពើបាបនឹងវាផ្អែមដូចជាទឹកខ្មុំតែបើបាបនឹងវាឲ្យផលហើយសោយទុកលំបាកនៅក្នុងសំប្រយោគភពគឺភពខាងមុខអនាគតជាតិធ្លាក់នៅរក់អ្នកទាំងអស់នឹងធ្លាក់នៅរក់ទៅអបាយភូមិអបាយភូមិនឹងប្រែថាភូមិដែលគ្មានសេចក្តីសុខសេចក្តីចម្រើននឹងហៅថាអបាយភូមិអបាយមុខអីក៏ដោយមុខដែលនាំផ្លូវដែលនាំសេចក្តីវិនាសអីនឹងហៅថាអបាយមុខលបែងស្រីលបែងស្រាលបែងភ្នាល់លបែងស៊ីសងខ្សែគប់បាបប្រមិតនឹងគឺជាអំពើអបាយមុខវេលាព្រះលោកនាយកទ្រង់ត្រាស់ព្រះធម៌ទេសនាជាប់មានមនុស្សជាច្រើនបានសម្រេចអរិយផលមានព្រះសោតាបត្តផលជាដើមលោកសម័យជាខាងក្រោយមកមហាជនបាននាំយករឿងរបស់ព្រះនាងកបលវណ្ណាថេរីមកសន្ទនាគ្នានៅក្នុងសាលាធម្មសភាថាសូមបីតែប្រខេណាស្របជាអ្នកអស់កិលេសហើយជាអ្នកអស់កិលេសទាំងឡាយប្រហែលជានឹងនៅមានសេចក្តីត្រេកត្រអាលនៅក្នុងកាមសោកនៅក្នុងការសែបកាមដូចម្តេចនឹងមិនសែព្រោះប្រខេណាស្របទាំងនោះមិនមែនឈើពុកមិនមែនដំបូកសឹងមានសាច់និងរាងកាយនៅស្រស់នៅឡើយព្រោះដូច្នោះសូមបីតែប្រខេណាស្របទាំងនោះក៏គង់នៅមានការត្រេកអរនៅក្នុងការមកសក់និងការសែបកាមើលមើលទៅខុទាំងឡាយសន្តានាថានាងអបុលវណ្ណានឹងគឺសបាយមើលទៅប្រហែលនាងត្រេកអរហើយពេលនอนទៅមាននប់នឹងចាប់រំលោប្រព្រឹត្តសែបកាមអញ្ចឹងគ្រានោះព្រះបរមសាស្តាទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយឥឡូវនេះពួកអ្នកអង្គុយសន្ទនាគ្នាពីរឿងអ្វីទៅភិក្ខុទាំងឡាយនោះក្រាបទូលថាបពិត្រព្រះអង្គដ៏ចម្រើននៃព្រះអង្គពួកខ្ញុំព្រះអង្គទាំងឡាយបានសន្ទនាគ្នាពីរឿងប្រខេណាស្របទាំងឡាយនៅត្រេកអរនៅក្នុងកាមសុខនិងនៅសែបកាមព្រះអង្គលំដាប់នោះព្រះទស្សពលត្រាស់ថាមនាលភិក្ខុទាំងឡាយព្រះខេណាស្របទាំងឡាយមិនត្រេកអរនៅក្នុងកាមសុខមិនសែបកាមឡើយដូចជាដំណក់ទឹកដែលស្រក់ចុះពីលើផ្កាឈូកពីលើស្លឹកឈូករមែងមិនជាប់និងមិនទៅត្រង់ពាក់កដាលហើយរមៀលធ្លាក់ចុះមកអំពីស្លឹកឈូកយ៉ាងណាមិញនឹងដូចជាក្របស្បៃរមែងមិនជាប់មិនតាំងនៅលើចុងដៃស្រួចរមែងរមៀលធ្លាក់ចុះមកចាក់ចុងដៃស្រួចយ៉ាងណាសូមបីកាមទាំងពីរយ៉ាងទី1កិលេសកាមគឺកិលេសដែលធ្វើសេចក្តីស្រឡាញ់ឲ្យកើតឡើងបានដល់រាគៈតោសៈនិងមោហៈហៅថាកិលេសកាមទី2វត្ថុកាមគឺវត្ថុដែលគួរឲ្យស្រឡាញ់បានដល់បញ្ចកាមគុណទាំងឡាយ5ប្រការរូបសំឡេងក្លិនរសសម្ផស្សរូបទាំងឡាយរាគៈតម្រេត្រេតអាលរមែងមិនជ្រាបចូលមិនតាំងនៅក្នុងចិត្តរបស់ប្រខេណាស្របក៏ដូច្នោះដែរប្រខេណាស្របព្រះអរហន្តព្រះអរហន្តីលោកអត់មានទំរេត្រេកតាលនឹងរូបស្អាតចេះមួយចោះមួយទេអត់មានទំរេទេ
ដូចជាស្លឹកឈើទឹកនៅលើផ្កាឈូកស្លឹកឈូកហើយធ្លាក់មកនៅលើដីអត់មានទៅនៅតែណាទេឬក៏ប្រៀបដូចជាក្របល្ងោក្របស្ពៃដែលយើងយកទៅដាក់លើចុងដៃស្រួចវាអត់តាំងនៅបានទេអត់អាចនៅលើចុងដៃដ៏ស្រួចនឹងបានគឺវាធ្លាក់មកយ៉ាងណាព្រះអរហន្តីគឺលោកធ្លាក់កិលេសក៏ដូចគ្នាដែរអត់មានទៅកិលេសលោភៈទោសៈមោហៈរូបសម្លេងក្លិនរសមិនអាចទៅមិនអាចគ្របសង្កត់ចិត្តព្រះអរហន្តបានទេនឹងព្រះអង្គទ្រង់សម្ដែងចឹងនៅទីនេះកាលព្រះបរមលោកនីទ្រង់នឹងបន្តរឿងដើម្បីសម្ដែងធម្មទេសនាទើបត្រាស់ប្រគាថាដែលមានសម្ដែងប្រកបនៅក្នុងគម្ពីរធម្មបទខុទ្ទកនិកាយនៃព្រាហ្មណវគ្គនិងនៅក្នុងរឿងព្រះនាងកបិលវណ្ណាថេរីថាបុគ្គលណាមានចិត្តមិនជាប់នៅក្នុងកាមទាំងឡាយដូចជាទឹកលើស្លឹកឈូកឬដូចជាក្របស្ពៃលើចុងដៃស្រួចតថាគតហៅបុគ្គលនោះថាជាព្រាហ្មពាក្យតព្រាហ្មនឹងគឺព្រះអត្ថកថាលោកបានបញ្យល់ថាព្រាហ្មនឹងសំដៅយកព្រះអរហន្តបខេណាស្របដែលលោកអស់កិលេសដែលលោកអស់កិលេសកិលេសកាមវត្ថុកាមអត់មានទៅដល់ព្រាហ្មគឺសំដៅយកព្រះអរហន្តព្រះអរហន្តីមនុស្សប្រុសគេហៅថាព្រះអរហន្តពេលដែលអស់កិលេសចំណែកមនុស្សស្រីអស់កិលេសគេហៅព្រះអរហន្តីនឹងមនុស្សប្រុសទៅបួសគេហៅថាភិក្ខុមនុស្សស្រីទៅបួសគេហៅថាភិក្ខុនីនឹងខុសគ្នាប្រើភាសាខុសគ្នាអញ្ចឹងតិចដូចមនុស្សស្រីជាសាមណេរអញ្ចឹងសាមណេរប្រុសគេហៅថាសាមណេរមនុស្សប្រុសមនុស្សស្រីគេហៅថាសាមណេរីអញ្ចឹងទៅនៅក្នុងវេលាដែលជាប់ព្រះធម៌ទេសនាមានមហាជនជាច្រើនដែលបានស្ដាប់ព្រះធម៌ទេសនានៅក្នុងពេលនោះបានសម្រេចជាព្រះអរិយផលទាំងឡាយមានព្រះសោតាបត្តិផលជាដើមលុះហេតុការដែលមិនល្អមិនស្អាតកើតឡើងចំពោះភិក្ខុនីដូច្នេះហើយទើបព្រះបរមលោកនីត្រាស់ឲ្យយាងព្រះបាទបសេនតិកោសលព្រះរាជានៃដែនកោសលដែលទ្រង់គ្រប់គ្រងរាជសម្បត្តិនៅក្នុងក្រុងសាវត្ថីមកកល់ព្រះអង្គហើយព្រះអង្គត្រាស់ថាមហាបពិត្រកុលធីតាទាំងឡាយនៅក្នុងព្រះពុទ្ធសាសនានេះលះបង់ពពួកញាតិជាច្រើននិងគំនោទ្រព្យសម្បត្តិជាច្រើនចូលមកកាន់ភ្នួសបួសនៅក្នុងព្រះពុទ្ធសាសនាហើយនៅអាស្រ័យនៅក្នុងព្រៃដូចគ្នានឹងកុលបុត្រទាំងឡាយដ៏ច្រើនដែរតែមនុស្សពាលដ៏លាមកដែលត្រូវរាគៈទំរេត្រេកតាអាលកើតឡើងនៅក្នុងចិត្តហើយរមែងប្រទុសសារាយចំពោះភិក្ខុនីនៅក្នុងព្រៃដោយសេចក្តីប្រមាថមើលងាយខ្លះទាំងនេះជាហេតុធ្វើឲ្យកើតអន្តរាយដល់ប្រមចរិយធម៌ការប្រព្រឹត្តធម៌ដ៏ប្រសើរឬការចេញបួសដែលលះនៅមេធុនខ្លះព្រោះដូច្នោះសូមហាបពិត្រគួរធ្វើទីនៅខាងចុងនៅក្នុងក្រុងឲ្យដល់ភិក្ខុនីផងចុះកុំឲ្យនៅព្រៃអីនឹងពពុតព្រះអង្គស្នើសុំពីបរិជាប្របាទបសេនទីកោសលដែលព្រះអង្គជាបរិជានៅក្នុងក្រុងសាវត្ថីក្នុងចំណន់ព្រះគ្រានោះព្រះបាទបសេនទីកោសលត្រាស់ទទួលថាល្អហើយព្រះករុណាម្ចាស់ហើយមានព្រះរាជអង្គការឲ្យកសាងទីលំនៅសម្រាប់ជាទីនៅរបស់ភិក្ខុនីនៅក្នុងកន្លែងមួយនៅក្នុងក្រុងចាប់តាំងអំពីពេលនោះមកភិក្ខុនីទាំងឡាយបាននៅក្នុងស្រុកតែមួយប៉ុណ្ណោះនៅស្រុកតែមួយជាមួយគ្នាភ
ាពជាអ្នកអង្អាចនៅក្នុងការសម្ដែងរិទ្ធផ្សេងផ្សេងរបស់ព្រះនាងអបុលវណ្ណាថេរីតាមដែលមានសម្ដែងទុកនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដោយព្រះថេរីជាអ្នកពោលដំណាលអំពីក្រសែជីវិតរបស់ព្រះនាងផ្ទាល់ដោយខ្លួនឯងដោយមានសម្ដែងសេចក្តីថាអបលវណ្ណាភិក្ខុនៃដល់នៅត្រើយនៃរិទ្ធបានថ្វាយបង្គំព្រះបាទាព្រះបរមលោកនាយកឲ្យពោលនៅពាក្យនេះថាបពិត្រព្រះមហាមុនីខ្ញុំម្ចាស់ឆ្លងផុតនៅជាតសង្សារហើយដល់នៅព្រះនិព្វានជាទីមិនកំរើខ្ញុំម្ចាស់សូមក្រាបទូលនៅទុកទាំងពួងរបស់ខ្ញុំម្ចាស់ឲ្យអស់ហើយដែលអស់ហើយពួកបរិស័ទទាំងប៉ុន្មានជ្រះថ្លានៅក្នុងសាសនានៃព្រះចិនស្រីកំហុសរបស់ខ្ញុំម្ចាស់មានចំពោះពួកជនណាសូមពួកជននោះអត់ទោសនៅក្នុងទីចំពោះព្រះភ័ក្រនៃព្រះចិនស្រីឲ្យទៀនបបិទ្ធព្រះអង្គជាមហាវីរៈបុរសខ្ញុំម្ចាស់កំពុងអន្ទោលទៅក្នុងសង្សារវដ្តបើខ្ញុំម្ចាស់មានសេចក្តីផ្លត់ផ្លាំងខ្ញុំម្ចាស់សូមអង្វរសូមព្រះអង្គអត់ទោសសន្តោសប្រោះប្រណីចំពោះកំហុសនៃខ្ញុំម្ចាស់នោះព្រះអង្គក៏ទ្រង់ត្រាស់តបថាមនីនាងចូលនាងធ្វើតាមសាសនារបស់តថាគតបើដូច្នោះចូលនាងសំដែងនៅរិទ្ធចោចូលនាងញ៉ាំងបរិស័ទទាំង4បរិស័ទទាំង4ទាំង4ឲ្យកាត់នៅសេចក្តីសង្ស័យទាំងប៉ុន្មាននៅក្នុងថ្ងៃនេះចោះបបិទ្ធព្រះអង្គជាមហាវីរៈបុរសទ្រង់មានបញ្ញាត្រោទ្រង់នៅសេចក្តីរុងរឿងខ្ញុំម្ចាស់ជាធីតារបស់ព្រះអង្គចំណែកខាងអំពើដ៏ច្រើនដែលគេកម្រធ្វើបានខ្ញុំព្រះអង្គបានធ្វើឲ្យជាអំពើរឹតតែកម្រក្រៃលែងបបិទ្ធព្រះអង្គជាមហាវីរៈបុរសទ្រង់មានបញ្ញាចក្ខុសម្បល់របស់ខ្ញុំម្ចាស់ដូចជាសម្បល់នៃផ្កាអបុលខ្ញុំម្ចាស់មានឈ្មោះថាអបុលវណ្ណាជាធីតារបស់ព្រះអង្គសូមថ្វាយបង្គំព្រះបាទាព្រះរាហុលដ្ឋេនិងខ្ញុំម្ចាស់ធ្លាប់កើតនៅក្នុងភពតែមួយអស់រយនៃជាតិជាច្រើនជាអ្នកមានជាតិនិងមានឆន្ទៈស្មើគ្នាការកើតឡើងនៅក្នុងភពជាមួយគ្នាក៏មានក្នុងជាតិជាមួយគ្នាក៏មានលុះដល់បច្ឆមជាតិជន់ទាំងពីរអ្នកកើតដោយឈ្មោះផ្សេងគ្នាព្រះរាជបុត្របានកើតមកជាកុមារឈ្មោះតារាហុលខ្ញុំម្ចាស់បានមកជាធីតាឈ្មោះអបុលវណ្ណានាងពោលទៅតាមពិតអបុលវណ្ណាហ្នឹងគឺជាលីគ្រឹស្ណាគឺនាងគ្រឹស្ណាធ្លាប់ធ្វើជាកូនពវេសដរហ្នឹងគឺតួអង្គប្រពុតតួអង្គប្រពុតចំណែកជាលីហ្នឹងបានមកជារាហុលជាចុងក្រោយនាងអបុលវណ្ណាហ្នឹងគឺជានាងគ្រឹស្ណាគ្រឹស្ណាកាលធ្លាប់ធ្វើជាកូនពវេសដរកាលជាតិណាបាននាងពោលនាងចាំជាតិណាទៀតណាចាំជាតិបានជានាងពោលឥឡូវមកកើតផ្សេងផ្សេងពីគ្នាចឹងទៅហើយជាលីនឹងធ្លាប់ក្បត់ចិត្តគ្រឹស្ណានាងប្រាថ្នាអត់ឲ្យជួបគ្នាទេបានប្រពន្ធហើយទៅមានបើស្រីថ្មីធ្វើបាបចិត្តជាលីធ្វើបាបចិត្តគ្រឹស្ណានឹងឲ្យរងទុក្ខលំបាកនាងប្រាថ្នាអត់ឲ្យជួបអត់ជួបជាបងប្អូនបកកើតអត់បានធ្វើជាបងប្អូនបកកើតទេការដែលនៅសាសនានៅជាដ៏យូរលងពវេសដរនឹងគឺតួអង្គប្រពុតនាងអបុលវណ្ណានឹងធ្លាប់ធ្វើបងប្អូនបកើតជាមួយនឹងរាហុលរាហុលកាលនោះគឺជាលីជាលីនឹងឯងចំណែកអបុលវណ្ណាគឺនាងគ្រឹស្ណាជាកូនពវេសដរ
ដល់ពេលបាទទៀតនោះនឹងប៉ុណ្ណឹងសូមអនុមោទនីក្រាទានភោសាធាវោបពិតសាធុសាបរិសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយចឹងប្រវត្តិសាវិកាទី3និងប្រវត្តិពុទ្ធសាវិកាទី3ព្រះនាងឧបលវណ្ណាធិរីភាគ1ចប់ប៉ុណ្ណឹងចាំបន្តនៅថ្ងៃស្អែកភាគ2ជាបន្តទៅទៀតបន្តថ្ងៃស្អែកដល់ត្រង់កន្លែងនាងពោលពោលចំពោះព្រះដ៏មានពភារលការនិទានខុសឆ្គងយ៉ាងណាសូមសំណាក់ខន្តីអភ័យទោសដល់បករណាបគុណម្ចាស់ពជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីលោកយាយលោកតាផងសូមជម្រាបពុទ្ធបរិស័ទថានៅខែ8នៅថ្ងៃ15កើតត្រូវថ្ងៃអាទិត្យទី26ខ្ញុំកណាដុងចន្ទីខ្ញុំកណាខ្ញុំបានដុងចន្ទីនឹងប្រកេនដងហែគម្ពីរបត្រៃ3ដកនឹងទៅប្រកេនដល់ព្រះសង្ឃនឹងចំនួន7វត្តស្មើនឹង7ជាប់មួយជាប់នឹងមាន110ក្បាល110ភាគនឹងសរុបទាំងអស់7ជាប់នឹង71000ភាគនឹង7ជាប់នឹង71000ក្បាលហើយមួយក្បាលនឹងស្មើនឹង25ដុល្លារ20000រៀលគិតជាដុល្លារ5ដុល្លារដង្ហែទៅប្រកេនព្រះសង្ឃទី1វត្តព្រំប្រៃខេត្តកំពង់ចាមនៅថ្ងៃអាទិត្យទី26ខែ8យើងនឹងទី2វត្តពធាតចាស់កំពង់ចាមចេញពីនឹងទៅវត្តពោធិហត្ថីបារាយកំពង់ធំចេញពីវត្តពោធិហត្ថីទៅខាងវត្តប្រាសាទ3វត្តប្រាសាទ3នឹងនៅកំពង់ធំដែរស្រុកស្ទោងហើយនៅវត្តមួយវត្តទៀតចិត្តវត្តប្រាសាទ3នឹងវត្តទី5សម្រាប់នៅសៀមរាបមួយយប់ពេលព្រឹកឡើងថ្ងៃច័ន្ទនៅថ្ងៃច័ន្ទទី27នឹងព្រឹកនឹងគឺយើងទៅប្រគេនតិយទានប្រសង់គម្ពីរបត្រៃ3ដកដល់ប្រសង់នៅវត្តវិសុទ្ធិមគ្គខេត្តសៀមរាបប្រគេនរួចយើងដើរលេងគោវត្តដើរលេងទស្សនកិច្ចនៅគោវត្តហើយត្រឡប់មករាជធានីភ្នំពេញវិញនឹងដំណើរបំពេញបុណ្យដង្ហែគម្ពីរបត្រៃ3ដកប្រគេនតិយទានប្រសង់ទាំង7វត្ត7វត្តគម្ពីរបត្រៃ3ដកទាំង7ជាប់ដែរព្រមទាំងអត្ថកថាដីកាហើយនៅខែ10នោះខ្ញុំកណាខែ10ថ្ងៃ13 14សៅរ៍អាទិត្យប្រគេនចង្ហាន់ប្រសង់1000អង្គនៅភ្នំសំពៅខេត្តបាត់ដំបងបុណ្យឆ្លងរបងវត្តភ្នំសំពៅរបងដ៏ស្រស់ស្អាតនៅភ្នំសំពៅហើយប្រគេនចង្ហាន់ប្រសង់1000អង្គក្នុងនោះបិណ្ឌពុទ្ធបរិស័ទចង្ហាន់មកຕົកនឹងស្មើនឹង50ដុល្លារនៅខែ10ខាងមុខនឹងអត់តន់ចេញប្រសាទេនឹងអត់តន់ចេញប្រសាសល់ប្រហែលប្រមាណមួយអាទិត្យចេញប្រសាដល់កម្មវិធីបុណ្យនៅថ្ងៃសៅរ៍ថ្ងៃអាទិត្យទី13 14ហើយកាន់អង្គប្រគេនលោកមួយអង្គនឹង100000រៀលពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាក៏អាចអញ្ជើញមកកាន់ទីស្នាក់ការកដាលវិសុពន្លឺធរប្រពុត FM 98.30 MHz ដែលមានទីតាំងនៅភូមិសំរោងសង្កាត់ក្មួយខណ្ឌសែនសុខរាជធានីភ្នំពេញពុទ្ធបរិស័ទក៏អាចផ្ញើតាមប្រព័ន្ធវីងនឹងទ្រូម៉ូនីពួកនៅចិត្តប៉ោះមានវីងទ្រូម៉ូនីមកកាន់លេខទូរស័ព្ទខ្ញុំកណាខ្ញុំបានដុងចាន់នីផ្ទាល់គឺលេខ092 79 55 55 092 79 55 55
និងប្រកេនបុណ្យជូនបុណ្យញាតិញោមយកចិត្តទុកដាក់ស្តាប់ពធទេសនាសូមឲ្យបានជាបច្ច័យរួចចាក់ទុកអនាគតជាតិគ្រប់ព្រះអង្គគ្រប់រូបកុំបីឃ្លៀងឃ្លាតប្រៃខ្លាយទៅជាបការៈដតីឡើយសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមហាកុសល